in the morning at the morning on the morning តែយើងគួរតែប្រើប្រាស់ preposition មួយណាចឹងថ្ងៃហ្នឹងផងដែរយើងនឹងសិក្សាពី preposition of time យើងបានលើករួចមកហើយយើងអាចប្រើប្រាស់ preposition ដើម្បីបង្ហាញឬក៏បញ្ជាក់អំពីពេលវេលាតែ preposition ដែលយើងនឹងរៀនថ្ងៃនេះគឺ in at និង on ចឹងចម្លើយនឹងត្រូវបានបកស្រាយនៅក្នុងវីដេអូហ្នឹងឥឡូវយើងមកមើលការប្រើប្រាស់របស់ on យើងប្រើប្រាស់ជាមួយថ្ងៃ day ហ្នឹងយើងអាចនិយាយបានថា on Monday on Tuesday on Sunday ឬក៏ on Christmas Day on New Year Day on នឹងផងដែរក៏ប្រើប្រាស់ជាមួយនឹង date នឹងប្រែថាការបរិច្ឆេទអញ្ចឹងយើងទៅមើលមានអីខ្លះ on 5th May on 20 December ឬក៏ on our anniversary មួយវិញទៀត on នឹងផងដែរក៏ប្រើប្រាស់ជាមួយថ្ងៃដែលមានពេលវេលាច្បាស់លាស់បូកជាមួយនឹងពេលព្រឹកពេលថ្ងៃអីចឹងទៅយើងអាចនិយាយបានថា on Monday morning on Friday evening on Saturday night ឬក៏ on Sunday afternoon ត្រង់កន្លែងហ្នឹងផងដែរគឺយើងថ្ងៃនៅត្រង់កន្លែងហ្នឹងគឺវាមានពេលព្រឹកពេលថ្ងៃច្បាស់លាស់អញ្ចឹងកន្លែងហ្នឹងយើងប្រើ preposition on យើងងាកមកមើលការប្រើប្រាស់ preposition on នៅក្នុង sentence ម្ដង I have a day off on Friday we will have a party on Sunday evening បន្តមកទៀតយើងមកសិក្សាពីការប្រើប្រាស់របស់ at យើងប្រើប្រាស់ជាមួយនឹង specific time ឬពេលវេលាមួយច្បាស់លាស់ឬក៏ clock យើងអាចនិយាយបានថា at 6 o'clock at 3 o'clock at 1 p.m. at 9:30 a.m. at 12 o'clock មួយវិញទៀត at ក៏ប្រើប្រាស់ជាមួយនឹង meals time ដូចជាយើងនិយាយថា at lunch time at dinner time យើងក៏ប្រើប្រាស់ at ជាមួយនឹង holiday ដូចជា at Christmas at the weekend មួយវិញទៀតក៏មានករណីពិសេសដែរយើងត្រូវប្រើជាមួយ at ដូចជា at night at noon ឬក៏ at the moment យើងងាកមកមើលការប្រើប្រាស់ sentence ជាមួយនឹង preposition at I have a meeting at 8 o'clock The shop closed at midnight. I always read book at night. បន្តមកទៀតយើងមើលការប្រើប្រាស់របស់ in យើងប្រើជាមួយនឹង month យើងអាចនិយាយថា in April in July in May យើងប្រើជាមួយនឹង season in the winter in the summer in the spring យើងប្រើជាមួយនឹង year in 2024 in 2000 in 2012 for the century យើងអាចថា in the 21st century decade យើងអាចនិយាយថា in the 80s in the 90s part of the day យើងដឹងហើយមានអីខ្លះគឺ in the morning in the afternoon និង in the evening បន្តមកទៀតយើងមកមើលការប្រើប្រាស់ in នៅក្នុង sentence ម្ដង I usually relax in the evening It's very hot here in the summer អញ្ចឹងយើងបានដឹងពីការប្រើប្រាស់របស់ in at on ដើម្បីបញ្ជាក់អំពីពេលវេលាបន្តមកទៀតយើងនឹងមកធ្វើតេស្តដើម្បីធ្វើ exercise ទាក់ទងជាមួយនឹងការប្រើប្រាស់ preposition in at និង on យើងអាចសាក practice អនុវត្តដោយការប្រើប្រាស់ in at on ដោយបំពេញ clear ខាងក្រោមអរគុណអ្នកនាងសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូបែបនេះផ្សេងទៀត